ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Titi នៅពេលនេះក៏សូមនាំយកនៅព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវសិល្បៈចានឹងនៅបរទេសចាជម្រាបជូនទៅដល់អស់លោកអ្នកចាទីមួយនេះដែរគឺដាក់ចំណងជើងថាលែមផានីក៏គឺសំមិត្តស្រីរៀបការជាមួយនឹងចិញ្ចៀនដែលមានតម្លៃថ្លៃចារហូតដល់ទៅចាអញ្ចឹងចង់ដឹងប៉ុន្មានយើងតាមដានលម្អិតទាំងអស់គ្នាយើងតាមសារព័ត៌មាន Daily Mail គឺបានធ្វើសេចក្តីរាយការណ៍ឲ្យដឹងថាតារាចម្រៀងលោក Liam Payne ដែលអ្នកគ្រប់គ្នាគឺស្គាល់ថាជាអតីតសមាជិក One Direction បានសូមមិត្តស្រីឈ្មោះ Maya Henry រៀបការកាលពីពេលថ្មីថ្មីនេះទៀតសោតព្រឹត្តិការណ៍ដ៏គួរឲ្យរំភើបនេះគឺបានកាត់ឡើងនៅពេលដែលអ្នកទាំងពីរបានពិសារអាហារពេលល្ងាចនៅភោជនីយដ្ឋានមួយកន្លែងនៅទីក្រុងឡុងដែលអតីតសមាជិកក្រុមចម្រៀង One Direction មួយរូបនេះបានកាន់ចិញ្ចៀនពេជ្រមួយដែលមានតម្លៃ74លានដុល្លារចាអូពិតជាថ្លៃមែនទែនចា4លានដុល្លារសុំមិត្តស្រីរៀបការបន្ទាប់ពីទំនាក់ទំនងស្នេហាអស់រយៈពេល2ឆ្នាំរបស់ពួកគេគូបញ្ជាក់ផងដែរថាលឹមផានីគឺនឹងគូដណ្ដឹងបានជួបគ្នាជាលើកដំបូងនៅឆ្នាំ2015នៅឯពិធីជប់លៀងមួយនៅពេលដែរចានៅពេលនោះដែរគឺមិត្តស្រីរបស់តារាចម្រៀងរូបនេះមានអាយុត្រឹមតែ15ឆ្នាំតែប៉ុណ្ណោះដោយនៅក្នុងឆ្នាំ2018បន្ទាប់ពីបែកបាក់ជាមួយនឹងអតីតភរិយាចា Charlie តារាចម្រៀងវ័យ27ឆ្នាំរូបនេះក៏ចាប់ផ្ដើមមានទំនាក់ទំនងស្នេហាជាមួយនឹង Maya Henry បើកចំហនៅក្នុងឆ្នាំ2019ចាអញ្ចឹងមើលមុខមាត់ចាគូដណ្ដឹងរបស់គាត់ណាចាក្មេងចាគិតតែគឺការជួបគ្នាដំបូងនៅអាយុ15ឆ្នាំចាហើយស្រឡាញ់គ្នាបានដល់2ឆ្នាំហើយចា2ឆ្នាំអញ្ចឹងខ្ទង់17 18ទេចាអញ្ចឹងតម្លៃចិញ្ចៀនពេជ្រដែលចាសុំគូស្នេហ៍របស់គាត់រៀបការនេះគឺមានតម្លៃដល់ទៅ74លានដុល្លារឯណោះចាអូហូមិនធម្មតានោះទេចាឥឡូវយើងក្រឡេកមកមើលព័ត៌មានមួយទៀតទាក់ទងទៅនឹងចារឿងរ៉ាវមង្គលដូចគ្នាដែរចាអបអសាតូខេងសូរ៉ាចាសម្រាប់ចាត់បញ្ចប់ភាពនៅលាវចូលរោងការហើយជារួមអបអសាតូនៅក្នុងថ្ងៃទី29ខែសីហាម្សិលមិញនេះតារាសម្តែងស្រីខេងសូរ៉ាគឺបានរៀបចំពិធីមង្គលការជាលក្ខណៈឯកជនសាមញ្ញមួយជាមួយនឹងគូដណ្ដឹងដែលមិនមែនជាអ្នកក្នុងវិស័យសិល្បៈនោះទេក្នុងនោះគឺមានវត្តមានចាំអ្នកជិតស្និទ្ធនឹងក្រុមគ្រួសារទាំងសងខាងតែប៉ុណ្ណោះយ៉ាងណាមិញការពីដើមខែកន្លងទៅតារាសម្តែងស្រីរូបនេះក៏បានធ្វើឲ្យសាធារណជនមានការភ្ញាក់ផ្អើលម្ដងរួចមកហើយបន្ទាប់ពីបានធ្វើការប្រកាសអំពីដំណឹងអាពាហ៍ពិពាហ៍របស់នាងតាមរយៈលិខិតសរសេរដោយដៃមួយច្បាប់ដែលនៅក្នុងលិខិតនោះបានថ្លែងអំណរគុណដល់អ្នកគ្រប់គ្រងរបស់នាងដែលតែងតែគ្រប់គ្រងនាងក្នុងអំឡុងពេលនាងប្រឡូកចូលវិស័យសិល្បៈអស់ជាង11ឆ្នាំមកនេះគូបញ្ជាក់ផងដែរថាគូដណ្ដឹងក្រៅសិល្បៈរបស់ខាងសូរ៉ាគឺត្រូវបានគេដឹងថាជាឱសថការីដែលមានអាយុច្រើនជាងនាងដល់ទៅ8ឆ្នាំហើយបន្ទាប់ពីរៀបការហើយតារាស្រីរូបនេះក៏នឹងនៅតែបន្តសកម្មភាពសម្ដែងរបស់នាងដដារួមទាំងធ្វើវីដេអូនៅក្នុង YouTube បន្តទៀតផងដែរចា៎ចំណីមុខមាត់របស់គាត់ណាគឺតារាស្រីខេងសូរ៉ាចាស្រស់ស្អាតមែនទែនចឹងក៏គាត់បានបញ្ចប់ភាពនៅលាវរបស់គាត់ដោយសម្រេចចិត្តចូលរោងការហើយចាជាមួយនឹងឱសថការីមួយរូបដែលមានអាយុនឹងគឺបងគាត់8ឆ្នាំចាមិនមែនជាអ្នកសិល្បៈដូចគ្នាទេឥឡូវនេះដែរយើងក៏លើកមកមើលព័ត៌មានចុងក្រោយទាក់ទងទៅនឹងរឿងរន្ធត់ចិត្តមួយចាគឺតារាជប៉ុនមួយរូបនឹងក៏គាត់បានចាសម្រេចចិត្តចាគឺបានស្លាប់ចាស់ដោយសារតែរងសម្ពាធក្នុងការរិះគន់តាមរយៈបណ្ដាញសង្គមចាអញ្ចឹងនៅថ្ងៃ29ខែសីហាម្សិលមិញនេះយោងតាមការដកស្រង់សម្ដីរបស់សារព័ត៌មានជប៉ុនបាននិយាយថាតារាសម្ដែងនិងម៉ូដែល Maria Hanamasaki គឺបានទទួលមរណភាពក្នុងអាយុ22ឆ្នាំដោយការចាក់ចេញភ្លាមៗរបស់តារាស្រីរូបនេះគឺបានធ្វើឲ្យមិត្តរួមការងារនិងអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងគូបញ្ជាក់ផងដែរថាភ្នាក់ងាររបស់នាងបានចេញសេចក្តីប្រកាសបញ្ជាក់ប្រាប់សារព័ត៌មានពីដំណឹងមរណទុក្ខនៃមរណភាពរបស់នាង
តែមូលហេតុនៃការស្លាប់របស់តារាស្រីរូបនេះគឺបច្ចុប្បន្នត្រូវបានរកសារជាការសម្ងាត់ទៅវិញយ៉ាងណាមិញក្រោយពីមរណភាពរបស់នាងក៏ត្រូវបានចុះផ្សាយនៅលើបណ្ដាញព័ត៌មាននិងបានផ្សព្វផ្សាយលើបណ្ដាញសង្គមថាតារាស្រីម្នាក់នេះត្រូវបានគេចាក់សម្លាប់នៅក្នុងមជ្ឈមណ្ឌលពាណិជ្ជកម្មអ្វីត្បិតបែបនេះក្តីខាងអាជ្ញាធរក៏មិនទាន់បញ្ជាក់នៅឡើយនោះទេថាវាជាការពិតឬក៏យ៉ាងណាគររំលឹកបងផងដែរថាមេរៀចាហាម៉ាសាគីកើតនៅឆ្នាំ1998បានចូលរួមក្នុងចាឧស្សាហកម្មកំសាន្តក្នុងនាមជាតារាសម្ដែងនិងជាតារាបង្ហាញម៉ូដយោងទៅតាមសារព័ត៌មានអនបាននិយាយថាចាប់តាំងពីចូលសិល្បៈមកនាងតែងតែជួបប្រទះនៅសម្ពាធដ៏ធ្ងន់ធ្ងរពីការវាយប្រហារនិងរងការរិះគន់នៅលើបណ្ដាញសង្គមជាញឹកញាប់ចាជាងវ័យក្មេងមែនទែនចាប់តើបតែ22ឆ្នាំឥឡូវនេះគឺថាបានស្លាប់ហើយចាចឹងមូលហេតុនៃការស្លាប់ពិតប្រាកដយ៉ាងណាគឺមិនទាន់ត្រូវបានបញ្ជាក់នៅឡើយនោះទេរក្សាជាការសម្ងាត់ចាចាអញ្ចឹងអ្នកខ្ញុំក៏សូមបញ្ចប់ទៅតាមនឹងរឿងរ៉ាវព័ត៌មានក្នុងសង្គមសិល្បៈចានៅក្រៅប្រទេសចាតារាបរទេសក៏ដូចជាកូរ៉េនិងជប៉ុនចឹងសូមបញ្ចប់ទៅត្រឹមប៉ុណ្ណេះចាហើយមានពាក្យបញ្ជាក់ឲ្យអ្នកអាចខមមិននៅខាងក្រោមវីដេអូនេះបានចាអរគុណចាចំពោះការទស្សនាចំពោះការជួយចុច Subscribe កន្លងមករបស់អស់លោកអ្នកចាហើយសូមកុំភ្លេចណាសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe នៅរូបកណ្ដឹងដើម្បីទទួលបាននៅដំណឹងថ្មីថ្មីពីឆានែលនេះខ្ញុំជាបន្តទៀតចាស់នៅពេលនេះដែររូបនាងខ្ញុំក៏សូមជម្រាបលា